ទសារិងជឿជាទីមេត្រីនេះថ្ងៃពុទ្ធសប្តាហ៍នេះសហរដ្ឋអាមេរិកទើបតែកាត់បញ្ចុះឈ្មោះបុគ្គលិកក្នុងក្រមហ៊ុនចិនបញ្ថៃមទៀតតែក្នុងបញ្ជីឈ្មោះនៃដំណកម្មដែលមានជាប់ពាក់ព័ន្ធទៅនឹងការសង់មន្ទីរយោធានិងសកម្មភាពយោធាចិននៅក្នុងตำบลសមជ្ឈិនខាងត្បូង សហរដ្ឋអាមេរិកនៅថ្ងៃពុធសប្តាហ៍នេះបានបញ្ជូនក្រុមហ៊ុនចិនចំនួន24និងបុគ្គលមួយចំនួនទៀតទៅក្នុងបិទជីខ្មៅនៃទនកម្មដោយចោទថាពួកគេមានជាប់ពាក់ព័ន្ធនឹងការសង់មូលដ្ឋានយោធានៅសកម្មភាពយោធាចិននៅក្នុងដំបន់សម្បត្តិចិនខាងត្បូងនេះបាទតាមការចេញផ្សាយដោយសារព័ត៌មាន CNA នៅរាជសារថ្ងៃព្រហស្បតិ៍ទី27ខែសីហាឆ្នាំ2020បាទតាមក្រសួងពាណិជ្ជកម្មអាមេរិកក្រុមហ៊ុនចិនទាំង24ខាងលើបានចូលរួមនិងជួយកសាងមូលដ្ឋានយោធាចិននៅក្នុង បណ្ដាសម្បត្តិចិនខាងត្បូងហើយនេះគឺជាការដាក់ទណ្ឌកម្មដំបូងបំផុតប្រជាជននៅទីក្រុងបេកាំងជុំវិញចំនួននៅឯតំបន់ដែនទឹកយុទ្ធសាស្ត្រមួយនេះបន្ថែមពីលើនេះនៅក្នុងសិកដីថ្លែងការណ៍ដាក់ដライមួយទៀតក្រសួងការបរទេសអាមេរិកក៏បានប្រកាសផងដែរថាខ្លួននឹងរឹតបន្តឹងវិធានការទៅលើមន្ត្រីចិនជាច្រើនអ្នកផងដែរដែលមានជាប់ពាក់ព័ន្ធឬការធ្វើខុសត្រូវលើសកម្មភាពយោធារបស់ចិនដែលជាការកំរើកកំហែងដល់ប្រទេសនានានៅក្នុងតំបន់អាស៊ីខាងនេះកំពុងតែមានចំនួនដែនទឹកជា ទោះជាយ៉ាងនេះក្តីណែនាំពីស្ថានទូតជិនប្រចាំសហរដ្ឋអាមេរិកបានតួតចោលរាល់ការចោលប្រកការទាំងអស់ហើយថែមទាំងត까요តទូសការដាក់ទណ្ឌកម្មពីសំណាក់សហរដ្ឋអាមេរិកទៀតផងដែលຈັດនោះថាវាជាទង្វើមិនសមហេតុផលដែលទីក្រុងវ៉ាស៊ីនតោនគួរតែកែដំប្រើវិញភ្លាមៗ